ដំណឹងដកអាស្រូវរវាងពិធីការនីកញ្ញាមានពេជ្ររីតានិងអុកញ៉ាហេងសៀរៀលដាលដល់អាជីពចម្រៀងកញ្ញារ៉េតស៊ូសាណាគួរឲ្យភ្ញាក់ផ្អើលផ្ទះតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់ទស្សនាភាពយន្តចេញថ្មីរាល់សប្តាហ៍លើកម្មវិធី Sastra Film ត្រឹមតែ5ដុល្លារក្នុងមួយខែបើទោះជារវាងពិធីការនីកញ្ញាមានពេជ្ររីតានិងអុកញ៉ាហេងសៀមិនទាន់ដឹងថាតើភាគីខាងណាជាអ្នកខុសឬជាអ្នកត្រូវប៉ុន្តែគេមើលឃើញថាទំនាស់ដែលបានលេចឡើងគឺបណ្ដាលមកពីទំនាក់ទំនងរបស់អ្នកទាំងពីរបានបង្កើតនៅរឿងខ្វែងគំនិតគ្នាដែលមានន័យយ៉ាងខ្លីថាប្រសិនបើអ្នកទាំងពីរមិនស្គាល់គ្នាមិនជួបមុខគ្នាមុនមានចំនួនក៏ពិតជាគ្មានរឿងរ៉ាវកើតឡើងជាមួយនឹងដំណឹងដែលបានផ្ទុះឡើងធ្វើឲ្យអាស្រូវនៅក្នុងសង្គមសិល្បៈនេះគឺបានរៀបដាល់ដល់តារាចម្រៀងហងមាសកញ្ញារ៉េតស៊ូសាណាភ្លាមៗនេះបើយោងតាមការបញ្ជាក់យ៉ាងច្បាស់ពីអ្នកជិតស្និទ្ធរបស់នាងប្រភពដែលទម្លាយឲ្យដឹងបានបញ្ជាក់ថាក្រោយពីអ្នកសិល្បៈមួយចំនួនពោលគឺរាប់បញ្ចូលទាំងករណីពិធីការនីមានពេជ្ររីតាថ្មីៗផងបានធ្វើឲ្យក្រុមគ្រួសាររបស់កញ្ញារ៉េតស៊ូសាណាមិនសូវសប្បាយចិត្តនិងមិនសូវចង់ឲ្យនាងបន្តប្រឡូកខ្លាំងនៅក្នុងសិល្បៈប៉ុន្មានឡើយឪពុកម្ដាយរបស់នាងបានទាំងប្រកាសឲ្យមិត្តភ័ក្ដិនិងតារារួមអាជីពរបស់នាងដឹងថានឹងឲ្យរ៉េតស៊ូសាណាចាក់ចេញពីសិល្បៈភ្លាមៗប្រសិនបើនាងទៅមានទំនាក់ទំនងរាប់អានអ្នកណាឲ្យបណ្ដាលឲ្យមានរឿងរ៉ាវរញ៉េរញ៉ៃបណ្ដាលឲ្យផ្ទុះរឿងអាស្រូវស្អុយឈ្មោះប្រភពដដែលបន្តថាតាំងពីផ្ទុះរឿងមានពេជ្ររីតានិងអុកញ៉ាហេងសៀទំនាក់ទំនងរវាងរ៉េតស៊ូសាណានិងបុគ្គលនៅជុំវិញខ្លួនត្រូវបានឪពុកម្ដាយរឹតត្បិតជាងមុនដោយរ៉េតស៊ូសាណាខ្លួនឯងក៏បានសន្យាជាមួយគ្រួសារដែរថានឹងមិនបណ្ដោយខ្លួនឲ្យមានរឿងអាស្រូវស្នេហាណាមួយធ្វើឲ្យប៉ះពាល់ដល់កិត្តិយសគ្រួសារនោះឡើយប្រភពដដែលបន្តថាឪពុកម្ដាយនាងគឺជាអ្នកធូរធារម្នាក់ហើយការបណ្ដោយឲ្យនាងចូលប្រឡូកនៅក្នុងការងារសិល្បៈគឺមិនមែនចង់ល្បីនិងចង់បានចំណូលពីការងារនេះទេតែដោយសារតែចង់បំពេញក្តីស្រមៃរបស់នាងតែប៉ុណ្ណោះដូច្នេះហើយទើបកន្លងនៃការហក់ចូលសិល្បៈរបស់នាងគឺត្បិតថានាងគឺជាតារាថ្មីមែនតែគ្រប់សកម្មភាពគឺទទួលបានការរៀបចំនិងមើលថែទុកដាក់យ៉ាងម៉ត់ចត់ពីឪពុកម្ដាយសូម្បីតែពេលដែលនាងឡើងឆាកដោយមិនមែនបណ្ដោយតាមតែការងាររបស់កូនស្រីឡើយនាងក៏ធ្លាប់បញ្ជាក់ដដាលជាដដាលផងដែរថាប្រសិនបើខ្លួនទៅរាប់អានអ្នកណាហើយបណ្ដោយឲ្យជួបភ្ជុះភ្លៀងឬចំពប់រឿងស្នេហាមិនល្អគឺពិតជាឪពុកម្ដាយឲ្យឈប់ពីសិល្បៈភ្លាមៗជាមួយនឹងបំរាមដ៏តឹងរឹងព្រមជាមួយនឹងការតាំងចិត្តថាមិនឲ្យមានរឿងរញ៉េរញ៉ៃផងទើបរ៉េតស៊ូសាណាត្រូវគេកត់សម្គាល់ថាមិនសូវស្រវាស្រទិញរឿងការងារសិល្បៈក្រៅពីការរៀបចំរបស់ហងមាសនោះឡើយពលគឺការងារច្រៀងរាំនិងថតស្ពតនិងការងារឡើងឆាកទាំងឡាយដែលតាក់ទងនាងដោយផ្ទាល់ដែលនាងមិនច្បាស់លាស់ពីប្រភពគឺនាងកំរទទួលដែលផ្ទុយពីតារាផ្សេងគឺបន់ឲ្យតែគេហៅច្រៀងហៅឡើងឆាកនិងអាលទទួលនិងសុំផលិតកម្មហងមាសនោះនាងក៏ផ្ដល់កិច្ចសម្ភារឲ្យអ្នកកាសែតផងដែរដោយអ្នកខ្លះយល់ថានាងវ៉ៃរ៉ឹកតែការពិតគឺនាងខ្លាចមានដំណឹងចុះផ្សាយខុសពីអ្វីដែលបានផ្ដល់សម្ភារធ្វើឲ្យប៉ះពាល់ដល់កេរ្តិ៍ឈ្មោះរបស់នាងតែប៉ុណ្ណោះប្រភពជិតស្និទ្ធបញ្ជាក់ថារ៉េតស៊ូសាណាចង់ទុកជីវិតឲ្យស្ងប់ស្ងាត់និងចង់ឲ្យមានសកម្មភាពតែលើការងារសិល្បៈរបស់ហងមាសទើបនាងកំរសម្ភារឬទទួលការងារសិល្បៈដោយគ្មានការដឹកនាំពីផលិតកម្មគួរបញ្ជាក់ផងដែរថារ៉េតស៊ូសាណាទទួលបានកេរ្តិ៍ឈ្មោះបោះសម្លេងដោយសារតែសមត្ថភាពអាចច្រៀងភាសាអង់គ្លេសបានយ៉ាងពីរោះ
Knong Rayapil by Chnam, no hung me, Nian Cantala Bay, Nang Cantas Ross Ad, how I got them known Jimmy and Comcrong by Dong Pong Dai, cannot that cage your tap, present Banning Chira Yok Borah Namanet, Jikusanai, go put cheese a tat, crumb cat a two squalpy a book madai, diamond men jet ang. ពីដើមខែមករាឆ្នាំ2021នាងត្រូវគេដឹងថាទិញបានផ្ទះពីលវែងជាប់គ្នាតម្លៃខ្ទង់សែនដុល្លារដែលអ្នកខ្លះថាជាផ្ទះដែលនាងទិញបានក្រុមការជ្រោមជ្រែងរបស់គ្រួសារនិងខ្លះថាជាប្រាក់ចំណូលពីការថតស្ពតនិងអាជីពច្រៀងនៅហងមាសកន្លងមកអ្វីដែលគួរឲ្យសរសើរគឺមកទល់ពេលនេះរ៉េតស៊ូសាណានៅតែត្រូវឪពុកម្ដាយតាមការពីគ្រប់វិនាទីដោយសំបីតែទូរស័ព្ទក៏ម្ដាយនាងជាអ្នកលើកជំនួសហើយប្រសិនបើចង់តាក់ទងនាងរឿងការងារ សិល្បៈគឺរមែងរុញឲ្យតាក់ទងទៅហងមាសដែលជាត្រាធ្វើឲ្យនាងកិច្ចផុតនៅរឿងអាស្រូវផ្សេងៗមកទល់នឹងពេលនេះ Red Susanna, Tlop Ban Bajet Ha, a Pomadai, Nang Aoi Niang Chat Cheng Pi, a Jeep Selapa Plim Plim, Present Banning Jim Pop Rung Asrake, Namu Ptulang, Pro Kurosar Banning, Tochinang Labai Tok Tikum Ratna, Kanda the Chang a Ding Chirah Yok Taka Saksa Chi Jim Rutti Mui, Nang Chat Tok Ta Kangi Selapa, Kurantai Dam Bai Jim No Chat.